ប្រិយមិត្តអនុជនតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាស្ងាត់ស្ងាត់លោកជំទាវអុកញ៉ាអានសៀវមីត្រៀមសម្រាប់កូនម្នាក់ទៀតបាត់ហើយប្រាប់យ៉ាងខ្លីថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអ្នកលក់លេតាមអនឡាញដល់លេខ3ឈ្មោះគឺលោកជំទាវអានសៀវមីដែលលោកកំពុងតែត្រៀមនឹងសម្រាប់កូន ទី3របស់លោកសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការជួយចុចសាប់ក្រាបទាំងឡាយដើម្បីទទួលបានព័ត៌មានថ្មីៗកាន់តែលម្អិតពីឆានែលយើងខ្ញុំផងដែរមហាជនមិនតិចអ្នកទេពុទ្ធជាស្គាល់ច្បាស់ជាក់ជាមិនខាននៅលោកជំទាវអានសម័យនោះដែលជាអ្នកជំនួយដល់ល្បីឈ្មោះម្នាក់ដែលនៅទទួលបានការគាំទ្រយ៉ាងច្រើនផងដែរពីសំណាក់អតិថិជនរបស់ខ្លួន ព្រមទាំងត្រៀមសម្រាប់កូនម្នាក់ទៀតហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរចំណែកនៅមុននេះបន្តែនាថ្ងៃទី14ខែសីហាឆ្នាំ2006លោកជំទាវអានសិមីបានទៅដល់មន្ទីរពេទ្យបាត់ហើយដើម្បីត្រៀមនឹងសម្រាលកូនរួចបានបង្ហោះរូបភាពពីសាលានិងភ្ជាប់ជាមួយនឹងសារដល់ខ្លីថាសូមពាក្យជូនពរឲ្យចែស៊ីមីម្នាក់មួយម៉ាត់មកពុកម៉ែបងប្អូនដើម្បីជាកម្លាំងចិត្ត ក្រោយឃើញបែបនេះអ្នកប្រើប្រាស់ក្នុងបណ្ដាសង្គម Facebook ជាច្រើនអ្នកបានចូលទៅខមមិនព្រាបថាជូនពរចែនិងកូនក្នុងផ្ទៃសុខភាពល្អជូនពរសុខភាពល្អទាំងម៉ាក់និងកូនណាចែស្រស់ស្អាតណាស់ម្ចាស់ចិត្តផ្ទៃមុខពេញទៅដោយស្នាមញញឹមនិងពន្លឺដោយសទ្ធាព្រមទាំងនៅមានពាក្យពេចន៍ជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ដែលអ្នកគ្រប់គ្រងនិងអ្នកចូលចិត្ត លោកជំទាវអុកញ៉ាអានសិមីប្រុសនេះគឺជាលោកជំទាវចិត្តធរនឹងតែងតែជួយបងប្អូនប្រជាពលរដ្ឋនោះឯងពេលនេះលោកជំទាវអានសិមីគ្រងនឹងទៅសម្រាលកូនលើកទី3របស់ខ្លួនដោយលោកជំទាវមិនទាន់បានបញ្ជាក់ថាកូនក្នុងផ្ទៃរបស់លោកជំទាវមានភេទប្រុសឬក៏ស្រីនោះទេប៉ុន្តែលោកជំទាវអានសិមីធ្លាប់មានកូនពីរនាក់រួចមកហើយគឺប្រុសម្នាក់ស្រីម្នាក់សូមជូនពរលោកជំទាវ ឲ្យបានសុខភាពផ្ទះម្ដាយនិងកូននិងមានសេចក្តីសុខចម្រើននិងមានពាក្យជូនពរពីអ្នកគ្រប់គ្រងរបស់ខ្លួនជាច្រើនទៀតដែលជាកម្លាំងចិត្តរបស់លោកជំទាវផងដែរលោកជំទាវអានសិមីក្រោយពីចាសម័យកូវីដគឺដូចជាបាត់បង់ចាសបាត់មុខឈឹងពីកាលាយតទៅពេលចេញមុខមកពេលនេះគឺលោកជំទាវអានសិមីព្រម ជាមួយនឹងកូនម្នាក់ក្នុងផ្ទៃបាត់ទៅហើយលោកជំទាវមិនដែលប្រាប់ដល់បងប្អូនទស្សនិកជនក៏ដូចជាអ្នកគាំទ្ររបស់ខ្លួនថាលោកជំទាវកំពុងតែពពុះឡើយពេលនេះគឺជាការពញ្ញាអារម្មណ៍របស់បងប្អូនហើយប៉ុន្តែមិនដឹងថាកូននេះមានភេទអ្វីនោះទេតែដូច្នេះអត្តបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកជំទាវអានសិមីគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា